ជំងឺសើស្បែកគ្រប់ប្រភេទអាចព្យាបាលជាសះស្បើយនៅពេទ្យសើស្បែកឌីយ៉ាម៉ង់យើងខ្ញុំពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហានៅលើស្បែកចាគ្រប់ប្រភេទមិនថាស្បែកក្បាលមិនថាផ្ទៃមុខមិនថាដងខ្លួនដៃជើងនោះទេ គឺអាចព្យាបាលជាទាំងអស់ណាដំបៅពងទឹកដំបៅខ្ទុះចាគ្រប់ប្រភេទទាំងអស់មិនថាបញ្ហាសើស្បែកទាំងអស់នោះកើតនៅលើកូនក្មេងចាកូនង៉ែតទើបតែកើតស្ត្រីមានផ្ទៃពោះចាស់ជរាចាឬក៏ព្រះសង្ឃនោះទេ បងបងអាចអញ្ជើញមកបានជាមួយនឹងពេទ្យសើស្បែកឌីយ៉ាម៉ង់យើងខ្ញុំសូមគុំបណ្ដោយឲ្យជំងឺសើស្បែកចាគឺនៅរ៉ាំរ៉ៃជាប់រហូតរាប់ខែរាប់ឆ្នាំចាស្វែងរកកន្លែងព្យាបាលឲ្យមិនជាសូមនឹកឃើញដល់ពេទ្យសើស្បែកឌីយ៉ាម៉ង់យើងខ្ញុំមិនថាតាជំងឺសើស្បែកស្រាលឬក៏ជំងឺសើស្បែកធ្ងន់ឬក៏ជំងឺសើស្បែកកាត់ឡើងយូរឆ្នាំរ៉ាំរ៉ៃនោះទេគឺវិជ្ជបណ្ឌិតឯកទេសផ្នែកជំងឺសើស្បែកនៅពេទ្យសើស្បែកឌីយ៉ាម៉ង់យើងខ្ញុំគឺអាចជួយព្យាបាលបានអញ្ចឹងឲ្យតែឃើញអ្នកផ្ទះឬក៏អ្នកជិតខាងសាច់ញាតិមានបញ្ហាជំងឺសើស្បែករមាស់ដំបៅខ្ទុះរ៉ាំរ៉ៃចាខូចស្បែកខ្ទេចខ្ទីរលួយស្បែកខ្ទេចខ្ទីយ៉ាងណាក៏ដោយសូមនឹកឃើញដល់ពេទ្យសើស្បែកឌីយ៉ាម៉ង់យើងខ្ញុំងាយស្រួលក្នុងការស្វែងរកទេដែលពេទ្យសើស្បែកឌីយ៉ាម៉ង់យើងខ្ញុំមានអាសយដ្ឋាននៅលើផ្លូវជាតិលេខ5ចាជិះពីស្ពានជ្រោយចង្វាមកក្រោមស្ពានចាផ្លូវជាតិលេខ5ប្រហែលជា2គីឡូដីនៅខាងឆ្វេងដៃអត់ទាន់ដល់ស្ពានអាកាសឬសីកែវទេហើយពុកម៉ែបងប្អូនអាចតាក់ទងបានតាមរយៈ page Facebook ដែលពេទ្យសើស្បែកឌីយ៉ាម៉ង់យើងខ្ញុំមាន page Facebook ឈ្មោះពេទ្យសើស្បែកឌីយ៉ាម៉ង់ចាឬក៏ឌីយ៉ាម៉ង់ Clinic សើស្បែកកាំរោគនិង Laser ហើយពុកម៉ែបងប្អូនក៏អាចតាក់ទងបានតាមរយៈលេខទូរស័ព្ទ096លេខ5 69គុត69គុត។